នេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាមកមើលពីរបៀបត្រាំត្រពាំងបាយជូរសមុទ្រមិនឲ្យត្រឹមត្រូវដើម្បីយកទៅញ៉ាំជាមួយនឹងត្រីសាម៉ុនតោះខ្ញុំតែងប្រើ Organic Sea Crab ហើយនេះវិធីសាស្ត្រគឺងាយងាយឯងនៅក្នុងហ្នឹងគេមាន10កញ្ចប់ហើយយើងអាចយកមកកញ្ចប់ឬមួយពីរកញ្ចប់តាមចំណូលចិត្តឬមួយចំនួនមនុស្សដែលយើងចង់ញ៉ាំមកដូចខ្ញុំជាក់ស្ដែងនេះគឺយកមកកញ្ចប់ទេមកឧទាហរណ៍ហើយកញ្ចប់ខ្វោកដាក់ត្រាំទឹកស្អាតយើងទឹកផើចំនួន3នាទីដំបូងឡើយហើយចាំមើលវារីកឲ្យមើលស្អាតលយសាហាវ បន្ទាប់ពីបាន3នាទីហើយនេះរូបភាពវាអញ្ចេះហើយយើងចាក់ទឹកចេញទៅយកទឹកកកឬមួយទឹកត្រជាក់ហ្នឹងមកត្រាំម្ដងទៀតហើយទុកវា1នាទីហើយលើកទី3ហ្នឹងយើងអាចយកវាទៅដាក់លើចានហើយត្រាំទឹកកកយកបដោយដើម្បីចាប់ញ៉ាំចាប់ញ៉ាំមួយត្រីសាល់ម៉ុនប៉ុន្តែជាក់ស្ដែងខ្ញុំនេះគឺយកញ៉ាំមួយបាយញ៉ានេះបដោយទេដោយសារត្រីសាល់ម៉ុនញ៉ាំអស់យប់មិញហើយប្លែករសជាតិមួយបែបដែរអស់ហើយបាយបាយ។